ថ្ងៃមុនណាបេះព្រីងនៅក្រោយផ្ទះបងប្អូននេះឃើញផ្លែទូចទូចចឹងឯងតែផ្អែមឆ្ងាញ់ណាស់ប៉ុន្តែដោយសារនៅផ្ទះខ្ញុំមានពីរដើមនៅមុខមួយក្រោយមួយចឹងអានេះទៅនាំបងប្អូនទៅមើលបេះនៅមុខផ្ទះម្ដងផ្លែធំជាងអឺព្រីងនេះទៀតតែមុនទៅប្អួតខ្នោមួយសិនឃើញផ្លែវាច្រើនល្អ ចាំមើលផ្លែខ្នុរលើកនេះណាតើបានផលប៉ុន្មានដែរ នេះដើមដើមនេះប៉ុនកំពុនជើងទេតែផ្លែដល់ក្រោមនេះទៅទៅម្ដងនេះកាន់អស់ហ្មងផ្លែកាន់ដូចជាចូល14 15ផ្លែដែរនេះវ៉ាវអានេះប្រហែលជា2 3ខែទៀតអាចបេះបានហើយអានេះនេះចឹងខាងនេះហើយមើលខាងនេះដង នេះនេះ4 5ផ្លែទៀតនេះហើយនៅខាងនេះលើខាងលើទៀតនេះខាងលើខាងលើហើយនេះនៅខាងលើមកតាំងទៀតនេះសាក់កាន់ទាំងអស់ពីពីដើមនេះទេហ្មងវ៉ានេះម៉ែប៉ះកន្លែងផ្លែផ្លែក្រោម ញ៉ាំមកបេះព្រីងឲ្យប្រពន្ធញ៉ាំទៀតឯងមើលទៅខាងលើបងប្អូនអើយណាគេចង់ញ៉ាំមកបេះមក free តែបេះខ្លួនឯងទៅលើអានេះអាធំធំណាធំលើប៉ាប៉ាចាប់ដើមបេសកកម្មហើយនេះថ្ងៃសម្រាប់ចឹងចង់ញ៉ាំក៏ឲ្យប៉ាបេះឲ្យនេះមួយផ្លែផ្លែដល់ហើយផ្លែចាំប៉ាប៉ាបេះបានមួយថងហ្នឹងនេះមើលនេះបង្ហាញមើលនេះក្របនេះ ទៅទៅទៅ Be careful. អ្នកបេះព្រីងអ្នកចំហនឹងកុហក នេះនេះនេះ នេះបងប្អូនធំណាស់ខ្មៅឲ្យចាំបេះហើយបេះហើយថត់ទៅលើផ្លែវានៅលើវាជិបមួយដើមកាក់នេះមួយកាក់មកកាក់ក៏មានផ្លែដែរតែនៅខ្ពស់ ក្រុមដឹងព្រីងមានផ្កាដ៏ស្រស់ស្អាតតែអត់ស្គាល់ឈ្មោះទេបងប្អូនដឹងថាផ្កាស្អាតជាងយើងទៅមើលអ្នកបេះព្រីងបន្តទៀតមិញបេះនៅនៅលើលបងទេតែអឺឥឡូវឡើងដល់លើដើមហើយកាន់តែខ្ពស់ទៅខ្ពស់ទៅណាអានេះព្រីងនៅមុខផ្ទះហ្នឹងផ្លែធំធំជាងក្រោយផ្ទះឆ្ងាយតែផ្អែមឆ្ងាញ់ដូចគ្នាអាទូចនឹងក្រោយផ្ទះហ្នឹងក៏ឆ្ងាញ់ដែរផ្អែមដូចគ្នាតែគ្រាន់ថាដឹងមិនទេអាខាងនោះវាផ្លែទូចជាងខាងនេះអាមុខផ្ទះនេះផ្លែធំធំជាង ខ្ញុំម្នេះបានតកាន់កាមេរ៉ាថតទេអត់មានជួយអីបានទេភាសាអីអត់សូវចេះឡើងដើមឈើហ្មងទេវាខ្ពស់ពេកបើសិនជាទៀបទៀបអីហ៊ានឡើងតែនេះដើមព្រីងនេះវារៀងខ្ពស់ដែរហើយសើឡើងតាមលបងដល់ពេលអញ្ចឹងអត់ហ៊ានឡើងទេនេះប៉ាប៉ាគិតឡើងតាមលបងហើយបន្តោងដើមព្រីងឡើងទៅអញ្ចឹងគឺមកឈូថតនឹងឯងនេះបងប្អូនមួយជ្រុះហ្នឹងធំធំនិយាយទៅថាឲ្យទៅថាមានខ្យល់គឺជ្រុះដូចស្អីចឹង ប្រហែលជាចាំមើលខ្ញុំប្រហែលជាយកតង់មកក្រៅពីក្រមហើយពេលវាជ្រុះវានៅលើតង់ហ្មងហើយក្រុមដើមព្រីងហ្នឹងមានផ្កាស្អាតតែអត់ស្គាល់ឈ្មោះទេបងប្អូនតែដឹងថាវាស្រស់ស្អាតមិនដឹងដូចមិនដឹងផ្កាកង្ហៅផ្កាអីទេផ្កានេះម៉ាក់ខ្ញុំក៏ដាំនេះហើយវាដុះកូនតតគ្នាទៀតហ្នឹងឯងស្រស់ស្អាតមែនទែន ថ្ងៃសម្រាប់អត់បានចេញទៅណាគឺរោរបស់នៅផ្ទះញ៉ាំពីប៉ាថ្ងៃនេះឡើងបេះព្រីងទីទៀតត្បូងអំបិលម្ទេសហើយក្លុកអំបិលម្ទេស គេទេបងប្អូននៅតាមស្រុកស្រែចម្ការអញ្ចឹងឯងបន្ទាប់ពីយើងអត់បានធ្វើការឬក៏ទៅស្រែអីអញ្ចឹងនៅផ្ទះគឺមើលមានតំណាំអីនៅផ្ទះបេះញ៉ាំជុំគ្នាថ្ងៃខ្លះក៏យើងចេញអីលេងអញ្ចឹងទៅ អំឡុងពេលដែលមានអ្នកក្លាហានរបស់យើងគាត់ឡើងដើមព្រីងហើយអញ្ចឹងយើងដើរថតតទៀតទៅខ្ញុំមិនសូវជាចេះកាន់កាមេរ៉ាក្នុងការថតយកស្អាតអីខ្លាំងម៉ានទេតែគ្រាន់ថាចូលចិត្តថតឲ្យទៅឃើញដូចផ្កាដូចធម្មជាតិអីស្អាតស្អាតហ្នឹងថតថតឲ្យអ្នកលក់ព្រីងអើអ្នកបេះព្រីងច្រឡំអ្នកលក់ហៅមកថាបានហើយណែមកឆោងអញ្ចឹងហើយក៏ដើរត្រឡប់មកវិញឆោងមកទៅអ្នកបងប្អូននេះមើលមុខអ្នកបេះ អើយធំខ្លាំងណាស់បងប្អូននេះឃើញទេមួយថងនិយាយទៅបេះប្រហែលជា20នាទីអីទេមួយថងហ្នឹងនេះធំធំគេហៅថាធំក្លោតក្លោតល្អណាដើរមកកលិចខ្វាច់ឃើញផ្លែជពូផ្លែចឹងហើយក៏បេះផ្លែជពូយកទៅលាងទឹកញ៉ាំមួយបំទេសជាមួយព្រីងហ្នឹងទៅ នេះធំធំខ្លាំងណាស់ចឹងឥឡូវយើងលាងសម្អាតវាពីបេទឹកពីទឹងទៅយើងអាចយកទៅដាក់ទូទៅជាក់សិនហើយចាំយើងទៅបុកមើលទេឥឡូវខ្ញុំលាងបណ្ដើតាមពិតលាងហ្នឹងលាងបណ្ដើញ៉ាំបណ្ដើ និយាយថាមាត់អីច្រប់មកបងប្អូនបានរបស់អញ្ចឹងអញ្ចឹងអីនេះមិនសូវចូលចិត្តម៉ានទេដាក់តញ៉ាំតតអីគេខ្មៅអណ្ដាតដូចអីចឹងអណ្ដាតលងលើងពើស្វាយអស់ហើយ ព្រោះអីវាច្រើនដែរហ៎មួយថងធំមិញហ្នឹងលាងលាងបានមកកញ្ច្រែងដែរនេះព្រីងមួយថងហ្នឹងបើគិតទៅបញ្ចូល2គីឡូហើយមានណាបងប្អូនអើយលាងដាក់លាងដាក់ដល់ពេលដួសដាក់កញ្ច្រែងនេះចេញអាបងនេះមកខ្ញុំរត់ប្រុចទុកឲ្យប៉ាប៉ាអ្នកលាងតហ្នឹងហើយរបស់ធម្មជាតិគឺអញ្ចឹងឯងគឺថាបើយើងមើលមិនល្អិតល្អន់តិចយើងឃើញមានតកើសាវាអត់មានជាតិគីមីជាតិកាត់អីទេ ខ្ញុំអត់បានដាក់ជីដាក់អីវាហ៎ចាឥឡូវនេះខ្ញុំមកបេះម្ទេសបុកអំបិលម្ទេសម្ដងនិយាយទៅដូចនិយាយចឹងនៅតែនៅផ្ទះហ្នឹងណាមានសពគ្រប់សពគ្រប់ហ្នឹងមិនមែនកូនដាំទេណាគឺអ្នកម្ដាយអ្នកដាំហើយកូននេះគឺខាងថត តែបានផៅហើយដើបេះបោចថៃថតហើយហើយនេះម្ទេសគាត់នឹងចង់ជាង10ដើមតែអឺដោយសារខែនេះខែភ្លៀងបងប្អូនហើយមានណាលើកម្ទេសនឹងសសមោចខ្ញុំនេះកទួពេញដៃអត់យើងមើលវាអត់ឃើញទេតែយើងចាប់បេះទៅវាឡើងមកពេញដៃយើងហ្មងនិយាយថាដៃនឹងបេះបដើគឺអេះដៃបដើបងប្អូនព្រោះសមោចក្រហមហ៎ខំទៅញីពីលមាស់មែនទេខំភ្លាមលមាស់ឈៀបឈៀបភ្លាមមកដល់ហើយសមោចឡើងគ្រប់ដើមខ្ញុំបេះអាដើមខាងនោះដោយសារតែមានសមោចពេកខ្ញុំរត់មកដើមខាងនេះវិញម្ដងព្រោះម្ទេសម៉ាក់ខ្ញុំជាង10ដើមមានណាសមោចគ្រប់ដើមនេះឥឡូវមានណាបេះបោចយកបោចយកបណ្ដោយចិត្តគិតថាបេះឲ្យបានកន្លះកបយតែសារល្មើសដៃពេកឈប់បេះហើយបេះបានបន្តិចហ្នឹងមកវិញហើយហើយយើងចាប់ផ្ដើមបុកអំបិលម្ទេសយើងម្ដងខ្ញុំឲ្យទៅខាងបុកអំបិលម្ទេសគឺខ្ញុំភាគច្រើនចូលចិត្តដាក់អំបិលគ្រួសខ្ញុំអត់សូវប្រើអំបិលម៉ត់ទេព្រោះអំបិលគ្រួសវាអត់សូវប្រៃអំបិលម៉ត់ដាក់ទៅមានអារម្មណ៍ថាលាយគ្រឿងអត់ត្រូវច្រើនតែប្រៃអញ្ចឹងហើយខ្ញុំជាប្រើអំបិលគ្រួសហើយដាក់ម្សៅស៊ុបស្ករអីហ្នឹងហើយខ្ញុំដាក់ខ្ទឹមមកចុះបើវាមានជាតិឈ្ងុយហើយម្ទេសហើយម្ទេសវិញណាអឺខ្ញុំបេះតងតែខ្លះហើយខ្ញុំដាក់ចូលចិត្តដាក់លាយតងខ្លះហើយខ្ញុំចាប់ផ្ដើមបុករួចជាការស្រេចហើយបងប្អូនព្រោះហើយបើយើងដាក់ស្ករពីក្រោយទៅមកយើងក៏ទៅយកព្រីងពីក្នុងទូរបស់យើងមកហើយយើងដាក់ចានមកអញ្ចឹងអញ្ចឹងអីនេះឃើញទេបងប្អូនតំណងអត់យើងចាប់ដាក់ចានល្មមមកថាប៉ាន់ស្មានទៅថាយើងញ៉ាំបានប៉ុណ្ណាអញ្ចឹងណាហើយថ្ងៃសម្រាប់គ្មានអីទេរត់ទៅរបស់ជិបជប់នៅផ្ទះនឹងឯងដូចខ្ញុំថ្ងៃនេះអញ្ចឹងអត់បានទៅធ្វើការបងប្អូនឃើញដៃខ្ញុំចេះយើងទៀតឃើញក្រហមនេះដោយសារតែលោកបងសមោចដល់ពេលបេះម្ទេសហ្នឹងឯងខ្ញុំប្រឡាក់ញ៉ាំមួយចានតែឯងអញ្ចឹងទៅអូយឃើញវីដេអូនឹងហើយខ្ញុំក៏ឃ្លានទៀតសង្ស័យថ្ងៃស្អែកអីប្រមូលប្រមូលគ្នាបេះទៀតហើយមើលទៅត្រឹមបានទេឆ្ងាញ់ខ្លាំងណាស់ប្រឡាក់តែប៉ុណ្នេះយើងប្រឡាក់អំបិលរឿងច្រើនជាងនឹងណាទុកមួយយប់ស្អែកឡើងក៏ឆ្ងាញ់ដែរស្អែកឡើងវាទុនទុននេះយើងបេះភ្លាមញ៉ាំភ្លាមអញ្ចឹងអាចថាទុំព្រីងវានៅរឿងសាច់រឿងរឹងរឹងព្រោះខ្ញុំចូលចិត្តញ៉ាំរឿងទុនបន្តិចវាឆ្ងាញ់អញ្ចឹងណាតែអ្នកខ្លះក៏គេចូលចិត្តញ៉ាំបេះភ្លាមញ៉ាំភ្លាមអញ្ចឹងដែរចឹងទៅមិនថាអត់ឆ្ងាញ់ទេវាឆ្ងាញ់ដែរតែសម្រាប់ខ្ញុំញ៉ាំទៅវានៅមានជាតិជូរតិចតិចតែបើសិនជាយើងទុកមួយយប់អីចឹងវានៅវាឡើងទុនបន្តិចតិចទៅវាផ្អែមវាអត់មានជាតិជូរទេវាផ្អែមវិញហើយនេះខាងនេះនេះអស់មួយចានដែរនេះប្រឡាក់លាយនិយាយទៅអស់ម្នាក់មួយចាន OK bye bye បងប្អូនថ្ងៃនេះមកអួតទុំព្រីង bye bye.